បាទសូមជំរាបសួរដល់បងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកជួបគ្នាជាថ្មីម្ដងទៀតតាក់ទងជាមួយការជជែកជុំវិញចំណេះដឹងនៅមូលដ្ឋានជាពិសេសចំណេះដឹងរបស់ពលរដ្ឋនៅតាមមូលដ្ឋានដែលគាត់បានដឹងគាត់ជួយជំរុញដំណើរការមូលដ្ឋានផងដូចជាផលប្រយោជន៍ដល់ខ្លួនគាត់ផងបាទថ្ងៃនេះជួបគ្នាជាថ្មីម្ដងទៀតប៉ុន្តែប្លែកតិចរឿងប្លែកថ្ងៃនេះមានដូងបងណា Okay. ដូងបេះភ្លាមភ្លាមហូបភ្លាម បាទ បាទមានអាផ្អែមហើយក៏មានអាដូងខែហូបមុនអញ្ចឹងប៉ុណ្ណឹងមិនដឹងមួយណាចាំមើលបងប្អូនអ្នកទាយខ្លួនឯងចុះបាទថ្ងៃនេះយើងនឹងចាប់ផ្ដើមតាក់ទងទៅនឹងដំណើរការនៅឃុំសង្កាត់ដដែលហើយមានការសួរហើយក៏មានការជជែកជាច្រើនជុំវិញថាលិខិតស្នាមហ្នឹងមិនទៅអាខ្លះអស់លុយអាខ្លះមិនអស់លុយខ្លះអស់តិចអស់ច្រើនអញ្ចឹងណាបងហើយអញ្ចឹងមានបងសាក់ដែលគាត់ធ្វើការនៅឃុំផ្ទាល់ហើយគម្រាមគាត់ធ្វើការនៅក្នុងសង្កាត់ផ្ទាល់បាទតំណែងស្មើគ្នាតួនាទីដូចគ្នាគ្រាន់តែមួយគេក្លីបក្រុងមួយក្លីបនៅក្នុងជនបទប៉ុន្តែមួយយ៉ាងម្នាក់ណាមានតែពិសេសជាងណាទេអញ្ចឹងអរគុណច្រើនអញ្ចឹងជាការចាប់ផ្ដើមអាចសុំខាងនោះមកមុនណាបងបងសាក់មុនតំបងទៅតាក់ទងទៅនឹងលិខិតស្នាមមិនទៅដែលអស់លុយលិខិតស្នាមណាមិនអស់លុយឬក៏នៅក្នុងឃុំសង្កាត់ហ្នឹងគេមាននីតិវិធីមួយខ្លះបងអាចជួយចែករំលែកបង បាទអរគុណលោកគ្រូសម្រាប់សំណួរក្នុងការចែករំលែកហើយក៏សូមអនុញ្ញាតគោរពជំរាបសួរជនរួមជាតិជនរួមឈាមទាំងអស់ដែលតែងតែនិយមតាមដានទស្សនាក៏ដូចជាស្វែងយល់អំពីទស្សនភាពច្បាប់គ្រប់គ្រងរដ្ឋបាលឃុំសង្កាត់ឬក៏ច្បាប់គ្រប់គ្រងថ្នាក់មូលដ្ឋានពេលវេលានេះយើងនឹងព្យាយាមចែករំលែកនៅអ្វីដែលយើងខ្ញុំឆ្លងកាត់មានបទពិសោធន៍ក៏ដូចជាបានដឹងបានឮបានសិក្សារៀនសូត្រអរគុណលោកគ្រូសម្រាប់សំណួរតើលិខិតឯកសារបែបណាឬក៏ការធ្វើលិខិតរដ្ឋបាលបែបណានៅសាលាឃុំសង្កាត់ដែលត្រូវបង់កម្រៃសេវានិងឯកសារបែបណាដែលមិនត្រូវបង់កម្រៃសេវា បាទបាទ អរគុណសម្រាប់លិខិតរដ្ឋបាលឬក៏ពាក្យចុះតាស៊ីវិលចុះអីណាចុះតាស៊ីវិលចុះអីមានតែការបង់ប្រាក់ទេប៉ុន្តែបើបងប្អូនចង់ដឹងច្បាស់នៅពេលដែលបងប្អូនឡើងទៅសាលាឃុំសង្កាត់គឺតែងតែមានតារាងឧបសម្ព័ន្ធដាក់បង្ហាញជាសាធារណៈអាហ្នឹងទី1ទី2នៅសាលាឃុំសង្កាត់ទូទាំងប្រទេសសប្តាហ៍ថ្ងៃគឺគេបានបង្កើតយន្តការច្រកចេញចូលតែមួយ បាទ ឃុំសង្កាត់អញ្ចឹងគេទៅដល់គេមានមន្ត្រីមានអមានបុគ្គលិកមានអីហើយឥឡូវច្រកយន្តការច្រកចេញចូលតែមួយឃុំហ្នឹងគេលែងឲ្យប្រជាពលរដ្ឋទៅស៊ីញ៉េមេភូមិនៅផ្ទះទៀត បាទ អញ្ចឹងណា បាទ អញ្ចឹងមេភូមិត្រូវតែប្រចាំការត្រូវតែមកប្រចាំការដើម្បីទទួលបន្ទុកក្នុងការចុះហត្ថលេខាឲ្យប្រជាពលរដ្ឋនៅនឹងសាលាឃុំហ្នឹងហ្មងរៀងរាល់ថ្ងៃធ្វើការអត់មែនប្រជាពលរដ្ឋស្ពីឯកសារខ្លះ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 ទៅរោអាឡូលោកមេភូមិនៅណាខ្ញុំកំពុងប្រជុំនៅសាលាស្រុកហើយស្រាប់តែសញ្ញេនៅតាមបង្អួចសញ្ញេនៅតាមគល់ដូងគល់អីដូចមុនអាហ្នឹងខុសច្បាប់ហើយ ពេលខ្លះគាត់ទៅជួស្រែគាត់ពងបូមចាប់ ហ្នឹងហើយពងឲ្យចាប់ត្រីដៃមកខាងជូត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 គូតផាច់ផាច់ផាច់សញ្ញេឆ្វោកលើកែម៉ូតូអាហ្នឹងសម្រាប់ពីមុនវាអញ្ចឹងប៉ុន្តែឥឡូវគេបង្កើតយន្តការច្រកចេញចូលតែមួយហ្នឹងមេភូមិគឺតម្រូវឲ្យទៅប្រចាំការនៅច្រកសាលាឃុំហ្នឹង អញ្ចឹងបើសិនបើមកឃុំហ្នឹងមាន10ភូមិអីមិនមនុស្ស10នាក់នៅប្រចាំហ្នឹង បាទអញ្ចឹងពួកយន្តការពាក្យថាយន្តការវាមិនមែនជាការចង់របស់គាត់អានេះជាយន្តការអញ្ចឹងទើបវីដេអូមុនយើងនិយាយថាមន្ត្រីនៅសាលាឃុំមានពីរប្រភេទ បាទ មួយមន្ត្រីកាតព្វកិច្ចមួយមន្ត្រីនយោបាយអញ្ចឹងមេភូមិជាមន្ត្រីកាតព្វកិច្ចព្រោះអីគាត់ប្រកាសតែងតាំងពីក្រសួងមហាផ្ទៃឲ្យមានណាដកគាត់បានទេណាមន្ត្រីនយោបាយមួយអាណត្តិបោះឆ្នោតម្ដងបើជាប់ឆ្នោតបន្តដល់ការងារទៅទៀតបើមិនជាប់ឆ្នោតទេជាបរិវត្តធម្មតាហើយពេលដែលទៅដល់ផ្ទះរស់ក្រោមការគ្រប់គ្រងរបស់មេភូមិមេឃុំក៏ដោយអ្នកឯនៅសាលាឃុំតែមេឃុំឯណាទូនីតិពាក្យសាមេឃុំមេឃុំឯប៉ុន្តែបើចូលទៅក្នុងគ្រួសារអាហ្នឹងគឺជាកូនចៅរបស់មេភូមិឯអញ្ចឹងមេភូមិក៏ធំអញ្ចឹងបានខ្ញុំនិយាយថាមន្ត្រីនៅសាលាឃុំមានពីរប្រភេទមន្ត្រីនយោបាយនិងមន្ត្រីកាតព្វកិច្ចដូចមេភូមិមួយក្នុងចំណោមមន្ត្រីកាតព្វកិច្ចគឺគាត់ជាមន្ត្រីកាតព្វកិច្ចគាត់អាចប្រកែកបានទេបើថាអនុភូមិសមាជិកភូមិអានោះធម្មតាធម្មតាទេឡមសាបសាបអីទេ អរគុណបងអញ្ចឹងងាកមកគម្លានតផ្នែកដែលបងបានលើកឡើងមិញមានតារាងតម្លៃអីមួយចំនួនហើយមានវាយមានអីតម្លៃនេះប្រមាណនេះប្រមាណ10000អីចឹងទៅអា10000អាប៉ុណ្ណេះប៉ុណ្ណេះណាអាហ្នឹងមិនចូលកប៉ៅអ្នកវាយឬក៏ចូលទៅណា អរគុណច្រើននៅសំណួរលោកគ្រូដែលបានចោទសួរនាងខ្ញុំចាជាទូទៅនៅតាមបណ្ដាឃុំសង្កាត់សម័យគឺគេតែងតែបានដាក់ឧបសម្ព័ន្ធសេវាសាធារណៈជូនទៅដល់ប្រជាពលរដ្ឋដែលទៅទទួលសេវាក្នុងនោះគេមានចែងនៅតម្លៃមាន តាំងពីរយៈពេលហើយសុពលភាពប្រហែលថ្ងៃប្រហែលថ្ងៃឬក៏សុពលភាពអចិន្ត្រៃយ៍គឺយើងដឹងទាំងអស់គ្នា មិនមែនដឹងតែមន្ត្រីហើយក៏មិនមែនដឹងតែប្រជាពលរដ្ឋដែរពីព្រោះអីគេដាក់ទូទៅហើយដូចបងលើកឡើងគឺច្រកចេញចូលតែមួយពីមុនយើងយល់ឃើញថានៅពេលដែលធ្វើឯកសារម្ដងម្ដងរត់ទៅរោមេភូមិទ្រាំបានរត់ទៅរោមេឃុំចៅសង្កាត់ទ្រាំបានវាលំបាកទៅដល់ប្រជាពលរដ្ឋដែលត្រូវការសេវាទាំងអស់ហ្នឹងព្រោះវាពាក់ព័ន្ធនឹងឯកសារខ្លះយើងបញ្ញាឯកសារខ្លះយើងរក្សារយៈពេលបានអញ្ចឹងហើយបានសម្រេចថាបង្កើតនៅច្រកចេញចូលតែមួយមិនមែនតែសាលាឃុំសង្កាត់យើងមានទៅដល់ក្រុងស្រុកខេត្តក៏មានច្រកចេញចូលតែមួយឲ្យវាមានប្រព័ន្ធងាយស្រួលទៅដល់អ្នកប្រើប្រាស់ចុះមិញនិយាយថាពីមុនចុះឥឡូវហ្នឹងលេងអីហីលេងអីហីឬក៏នៅតែអីខ្លះៗដែរទេឥឡូវបើចំពោះសង្កាត់នាងខ្ញុំផ្ទាល់ដូចជាអត់មានបញ្ហាទុកលំបាករបស់ប្រជាពលរដ្ឋដែលត្រូវការឯកសារទាំងអស់ហ្នឹងទេប៉ុន្តែតាមឃុំផ្សេងទៀតខ្ញុំមិនដឹងទេប៉ុន្តែចំពោះសង្កាត់ខ្ញុំដូចមិនដែលឮប្រជាពលរដ្ឋល្អូរទាំរឿងឯកសារយឺតយ៉ាវអីគឺយើងអត់ដែលបានទទួលមិនអាចអួតតែសង្កាត់ខ្លួនឯងឬមិនដែលបានអួតសង្កាត់ខ្លួនឯងអរគុណមិញចង់បញ្ជាក់ជាប់ចំណុចមួយដែលលើកឡើងពីតម្លៃមានតម្លៃផ្សេងគ្នាហើយជាពិសេសមានតារាងបិទនៅសាលាគុំសង្កាត់ហ្នឹងចឹងដូចបងសាក់លើកឡើងហើយចឹងបងប្អូនដែលនៅមានចម្ងល់ឬអាចទៅបើទៅចូលដល់មានកន្លែងឬក៏អត់ដឹងគេដាក់តាំងពីមុខហ្មងចូលទៅភ្លាមគឺឃើញហើយតារាងហ្នឹងអត់មានឲ្យទូចទេគឺខ្នាតប្រវែងគ្នាបាទអរគុណចឹងអាតម្លៃដែលវាយថាអូ5000 10000អីហ្នឹងលុយហ្នឹងយកទៅណាចូលក្នុងរដ្ឋបាលសម័យដូចខ្ញុំសង្កាត់ចូលក្នុងរដ្ឋបាលសង្កាត់សៀមរាបដល់ពេលគាត់ចឹងរដ្ឋបាលកំពុងភ្លុកមែនណាគេវាយបានហ្នឹងអត់ទេអត់មានប៉ុន្តែការបែងចែកភាគលាភគឺគេមានមែនទេបងបាទអរគុណចុះមួយទៀតអ្នកណាខ្លះមានសិទ្ធិវាយត្រាហ្នឹងថាស្មៀនឬក៏មេឃុំឬក៏ដូចក្រុមប្រឹក្សាដែលយើងជែងថ្ងៃមុននោះមានទេមានសិទ្ធិអ្នកដែលវាយត្រាបានមានតែស្មៀនទេអ្នកដែលអាចវាយត្រាបានចំពោះនាងខ្ញុំចុះបងសួរខ្ញុំហ៎សួរបងសួររួមអូខេអរគុណសម្រាប់សំណួរលោកគ្រូពៅងាកមកក្រោយវិញបន្តិចពាក់ព័ន្ធជាមួយនឹងសំណួរដែលជូនទៅកំលៀនហើយខ្ញុំសូមបន្ថែមមិនមែនថាខ្វះខាតទេប៉ុន្តែបន្ថែមពាក់ព័ន្ធជាមួយនឹងបានទៅណាបាទថវិកាហ្នឹងពេលដែលបានហើយបានទៅណាបាទនៅក្នុងការណែនាំរបស់ក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុគឺថវិកាទាំងអស់នោះគឺជាប្រាក់រង្វាន់របស់មន្ត្រីប្រាក់រង្វាន់របស់មន្ត្រីនេះគឺមានការណែនាំពីក្រសួងត្រឹមត្រូវដែលមានគេហៅថាសហក្រសួងមានក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុនិងក្រសួងមហាផ្ទៃដែលជាអ្នកគ្រប់គ្រងដោយផ្ទាល់មកលើរដ្ឋបាលឃុំសង្កាត់អញ្ចឹងក្នុងនោះវាមានការបង់ពន្ធមានន័យថាដកកម្រៃជើងសារហ្នឹងបង់ទៅក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុដែរប្រមាណភាគរយគឺ10%នៃតម្លៃជើងសារទាំងអស់ហ្នឹងគាត់ថាមួយខែហ្នឹងអាចចឹងបូកចូលនេះបាន1000ដុល្លារអញ្ចឹងគេកាត់10%ហើយសល់ប៉ុន្មានគេចែកឲ្យមន្ត្រីហ្នឹងបាទអូខេអរគុណហើយបញ្ជាក់ទៀតពាក្យការនីតិវិធីនៃការបែងចែកនីតិវិធីនៃការបែងចែកគឺគេបែងចែកជាសន្ទុះបាទឧទាហរណ៍ថាមន្ត្រីដែលត្រូវបានមានតែមន្ត្រីនៅសាលាឃុំឯងមានក្រុមមេឃុំជំទប់ក្រុមសមាជិកក្រុមប្រឹក្សាហើយនឹងស្មៀនជំនួយការរដ្ឋបាលជំនួយការហិរញ្ញវត្ថុជំនួយការសេវាសង្គមបាទមានតែប៉ុណ្្នឹងឯងបាទអ្នកផ្សេងអត់មានត្រូវទទួលភាគលាភហ្នឹងទេអត់ត្រូវបានទទួលប្រាក់រង្វាន់សេវាសាធារណៈហ្នឹងទេអាហ្នឹងគេហៅថាប្រាក់រង្វាន់កម្រៃសេវាសាធារណៈហើយការបែងចែកវាមានទៅតាមសន្ទុះឧទាហរណ៍ថាការប្រជុំអនុម័តគ្នាថាមេឃុំ2សន្ទុះអញ្ចឹងទៅហើយជំទប់1ជំទប់2 1សន្ទុះកន្លះអញ្ចឹងទៅស្មៀន1សន្ទុះកន្លះអញ្ចឹងទៅជំនួយការហិរញ្ញវត្ថុដែលទទួលបន្ទុកផ្ទាល់ជាមួយនឹងការិយាល័យច្រកឃុំហ្នឹងមកសន្ទុះកន្លះដែរទៅបានជំនួយការសេវាសង្គមជំនួយការរដ្ឋបាលមួយសន្ទុះហើយចឹងទៅសមាជិកក្រុមប្រឹក្សាឃុំធម្មតាមួយសន្ទុះហើយចឹងទៅឧទាហរណ៍ថាយកមកបែងចែកជាសន្ទុះចឹងទៅបាទបងអរគុណមុននឹងចូលដល់ចំណុចបន្ទាប់នឹងចង់ភ្ជាប់ទៅតាក់ទងជាមួយថេរវេលានិងភាពមិនប្រក្រតីមួយចំនួនមិញយើងនិយាយពីភាពរលូនទៅតាមតែច្បាប់កំណត់ណាប៉ុន្តែឥឡូវចង់ដឹងថាមុននឹងចូលដល់ភាពមិនប្រក្រតីហើយនឹងពេលវេលានោះចង់ភ្ជាប់បន្តិចថា កន្លងមកនោះដូចតាក់តងយើងនិយាយតាក់តងមួយអាការសញ្ញេជួនកាលអីមេឃុំនៅផ្ទះជួនកាលអីមេភូមិក៏នៅនេះនៅនោះអញ្ចឹងណាបងចាអាកម្រិតទាំងអស់ហ្នឹងគឺអាកម្រិតណាខ្លះដែលតម្រូវឲ្យមេភូមិសញ្ញេកម្រិតណាខ្លះដែលត្រូវរុញមកដល់ថ្នាក់ឃុំដែលជាទូទៅអាលិខិតប្រចាំថ្ងៃពួកគាត់ហ្នឹងណាបង អរគុណយើងខ្ញុំសូមងាកទៅក្រោយបន្តិចអំពីនីតិវិធីនៃការបង់ប្រាក់គឺត្រូវចាំថារាល់ការបង់ប្រាក់កម្រៃសេវាសាធារណៈត្រូវតែមានវិក័យប័ត្រហើយវិក័យប័ត្រនោះគឺមាន logo ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុហើយមានរូបផុស រូបហង្សនេះណា រូបហង្សប៉ុន្តែវាមាននៅក្នុងក្រដាសហ្នឹងវាមានរូប logo ផុស បាទ នៅក្នុងរូបនឹងម្ដងនៅក្នុងវិក័យប័ត្រហ្នឹងហើយវិក័យប័ត្រហ្នឹងអត់មានណាធ្វើបានទេ បាទ គឺត្រូវទៅបើកយកពីរតនាគាររតនាគារជាអ្នកចេញឲ្យជាងប្រើអស់ប្រហែលគេទុយទាត់ជាមួយនឹងវិក័យប័ត្រហ្នឹងហើយបើរាល់ការផ្ដល់កម្រៃសេវាណាដែលទាលុយហើយមិនផ្ដល់មិនចេញវិក័យប័ត្រឲ្យដោយត្រឹមត្រូវទេកម្រៃសេវាទាំងអស់នោះគឺជាអំពើពុករលួយហើយ OK បងឥឡូវយើងផ្សារភ្ជាប់មួយភាពមិនប្រក្រតីតតែម្ដងឃើញអានករណីខ្លះណាគេនិយាយអញ្ចឹងគេដាក់ឯកសារជាប់នឹងដាក់អីដាក់តំណប់ហ្នឹងតំណប់អញ្ចឹងទៅអញ្ចឹងពេលខ្លះក៏មានជាវិក័យប័ត្រពេលខ្លះក៏វិក័យប័ត្រនឹងប្រហែលពាន់ប៉ុន្តែលុយត្រូវលើសនឹងអញ្ចឹងអាហ្នឹងយើងអាចសិតតែរាប់ចូលភាពមិនប្រក្រតីហ្នឹងឬក៏យ៉ាងម៉េចបង ចំណុចហ្នឹងគឺជាភាពមិនប្រក្រតីនៃការបម្រើសេវាសាធារណៈហើយព្រោះថានៅក្នុងសង្គមយើងសប្តាហ៍ថ្ងៃនេះខ្ញុំនិយាយឲ្យត្រង់ទៅថាវាមានប្រព័ន្ធអំពើពុករលួយហ្នឹងវាចាក់ស្រេះនិយាយចំថាបើសិនជាគេមានខ្សែណាដែលគេអាចចូលទៅរលុយបាននៅតាមសាលាឃុំសង្កាត់ក្រុងស្រុកហ្នឹងគេទៅហើយដោយសារអីអ្នកខ្លះស្ម័គ្រចិត្តបម្រើការងារជាមន្ត្រីកិច្ចសន្យាដោយអត់យកប្រាក់ខែអ្នកខ្លះគេសុំកាន់អត្រានគរដ្ឋានអ្នកខ្លះគេសុំកាន់រត់ឯកសារ បាទ គេជួយកិច្ចការងារការិយាល័យច្រកគេអត់យកប្រាក់ខែពីរដ្ឋបាលទេតើមូលហេតុអីបានជាគេទៅធ្វើការដោយមិនយកប្រាក់ខែ គេស្រឡាញ់ជាតិចង់បម្រើជាតិ មិនមែនទេគឺគេមានកម្រៃជើងសាររត់សេវាឧទាហរណ៍ថាលោកគ្រូធ្វើសម្បត្តិកណ្ដាលកូនមួយអញ្ចឹងខ្ញុំទៅណាបងអូនលោកបងទៅណាអូចង់មកចុះសម្បត្តិកណ្ដាលឲ្យកូនមួយអូអញ្ចឹងសម្បត្តិកណ្ដាលបើសិនជាតាមច្បាប់ប៉ុណ្ណេះថ្ងៃបងទៅអញ្ជើញមកម្ដងទៀតបងទៅរកអានេះបងទៅរកអានោះអីអញ្ចឹងជាដើមអញ្ចឹងណាលោកគ្រូได้ឮពាក្យថាទីអានេះទីអានោះស្មុកស្មាញលេងចង់ធ្វើសម្បត្តិកណ្ដាលឲ្យកូន ខុសរហូតពេញខ្លួនឯង ពេញខុសរហូតអាសេសខ្វីសេវាមិនដកឃ្លៀស្អីមែនទេដែលឮអាហ្នឹងមកពីអីទម្លាប់នៃការរលួយនៅតាមសាលាឃុំសង្កាត់ទម្លាប់នៃអ្នកគេហៅថាអ្នករត់ការគេធ្វើអ្វីគេចេះអ្នករត់ការទាំងអស់ហ្នឹងចេះមិនចាញ់ខ្ញុំហ្មងទេចេះមិនចាញ់ខ្ញុំទេមានន័យថាធ្វើសម្បត្តិកណ្ដាលគេត្រូវការអីខ្លះធ្វើអាពាហ៍ពិពាហ៍ត្រូវការអីខ្លះចុះអតាសវិលជនបរទេសជាមួយនឹងខ្មែរនោះត្រូវការអីខ្លះគឺរត់មកចប់ហើយគេស៊ីជាកញ្ចប់ដល់ពេលអញ្ចឹងចង់អាអ្នករត់ការដាក់ជូនលោកមេឃុំឬចៅសង្កាត់ឬក៏មេភូមិសញ្ញេតែងតែមានទំនាប់បាទមានទំនាប់ទ្របទឹកប៊ិចអីចឹងទៅដល់គេប្រជាជនមកសញ្ញេដូចមានអាហ្នឹងឯងទេអញ្ចឹងនិយាយថានោះទៅរកគេនោះទៅទៅរកគេនោះទៅអាសញ្ញេឯកសារហ្នឹងរៀបរួចហើយណាកុំព្រមសញ្ញេឲ្យទេទៅពៅទៅនោះទៅជួបពៅសិនណាបានពៅហ្នឹងកាន់មកទៅបានត្រឡប់វិលទៅវិញអីចឹងទៅដល់ពេលរកអាភាពមិនប្រក្រតីហ្នឹងថ្ងៃមុនខ្ញុំធ្វើសម្បត្តិកណ្ដាលកូនអស់10ដុល្លារឧទាហរណ៍ណាអស់10ដុល្លារហើយខ្ញុំឲ្យទៅកនោះឈ្មោះកនោះឧទាហរណ៍ឈ្មោះពៅនោះគាត់យកពីខ្ញុំ10ដុល្លារដល់ពេលទៅឆែកមើលសាវតាអ្នកនោះទៅឆែកមើលឈ្មោះអ្នកនោះទូនាទីអ្នកនោះក្នុងរចនាសម្ព័ន្ធរបស់រដ្ឋបាលឃុំវាអត់មានដល់កាលណាអត់មានរដ្ឋបាលឃុំនឹងស្អាតស្អំបាត់ចេញលិខិតបដិសេធមួយអូខេរដ្ឋបាលសុំបដិសេធឈ្មោះកហ្នឹងមិនមែនជាបុគ្គលិករបស់រដ្ឋបាលសង្កាត់យើងទេនឹងអ្នកនឹងមកពីណាទេយើងចាញ់បោកគេដោយខ្លួនឯងហើយខុសប្រជាជនទៀតឃើញទេខុសប្រជាពលរដ្ឋទៀតប៉ុន្តែអ្នកនៅនឹងនៅនឹងឆ្លេឆ្លារត់ឯកសារបន្តិចជួនកាលមានអាម៉ាស៊ីនកូពីនៅក្រោយសាលាឃុំអីបើថាពិបាកពេកកូពីនៅនឹងគិតលុយនៅនឹងអូខេបាទអញ្ចឹងរឿងមួយចំនួនដែលវា បង្កឲ្យមានប្រព័ន្ធអំពើពុករលួយនៅថ្នាក់ឃុំសង្កាត់គូវាកើតឡើងពីអាចំណុចទូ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 ចដែលយើងមើលអត់ឃើញ។ មេឃុំចៅសង្កាត់ខ្លះក្រុមប្រឹក្សាឃុំសង្កាត់ខ្លះគេថាគេមកធ្វើការអត់យកលុយឲ្យប្រើប្រាស់គេទៅរកឯណាឃើញទេប្រើប្រាស់គេទៅរកឯណាវាមកធ្វើការអត់អស់លុយថាមិនគេចេះទៅអានេះអត់អស់លុយអត់គេមិនយកលុយផងយើងចេះទៅនៅសាលាឃុំសង្កាត់ខ្ញុំមានអ្នកស្ម័គ្រចិត្តអីចឹងដែរប៉ុន្តែខ្ញុំថាបើមិនបានជួលគេទេយកគេមកធ្វើអីឲ្យគេប្រើយើងអត់មានលុយឲ្យគេទេអានោះគេគិតគូឲ្យប្រើអស់លទ្ធភាពខ្លួនឯងទៅ បាទបង ដោយសារអីកិច្ចការនារីប្រសិនបើគ្មានសមាជិកក្រុមប្រឹក្សាជាអស់លទ្ធភាពគឺរើសមេភូមិអនុភូមិសមាជិកភូមិដើម្បីយកមកធ្វើកិច្ចការងារហ្នឹងដល់ពេលអញ្ចឹងក៏អត់មានគេយកអ្នកស្ម័គ្រចិត្តមកយើងនិយាយថានិយាយទៅតែពិតទៅវាមានអាក្បាច់គុណអស់ហ្នឹង អរគុណបងនឹកឃើញរឿងលិខិតស្នាមខុសនេះទៅនោះណាចឹងខុសនេះទៅនោះជាងការទៅនេះហើយគ្នាជាងការវាអត់ដឹងថាមានសញ្ញាព្រួយថាដំណាក់កាលទី1ជួបអ្នកនេះទី2ជួបអ្នកនេះមានព្រួយឬក៏មានការណែនាំទេហើយធម្មតាដូចលិខិតស្នាមមួយចំនួនដូចឯកតញ្ញាណប័ណ្ណឬឯកសារអីយើងទៅដូចរោងបុណ្យនេះមិនចឹងឯងទៅនេះទៅនោះមិនដឹងវាអត់មានកន្លែងប្រាប់ជាក់លាក់ណាចឹងទៅជាងការអីគ្រាន់តែដើរដូចបងលើកឡើងទៅជួបអ្នកនេះជួបនោះ2ដងដល់បាយថ្ងៃបាត់ហើយដល់ពេលជួបនេះ3ដងម៉ោង4ល្ងាចបាត់ហើយចឹងជួនកាលអីគ្នាដូចអ្នកខ្លះគាត់ធ្វើការនៅរាជធានីធ្វើអីគាត់ចុះទៅអញ្ចឹងសុំច្បាប់គេបាន2ថ្ងៃអញ្ចឹងវាត្រូវដាច់ចាអាហ្នឹងវាជាសម្ពាធជាឧបសគ្គហើយវាជាកត្តារុញច្រានឲ្យធ្វើអីមិនអត់បានភ្លាមៗណាប៉ុន្តែចង់ភ្ជាប់មួយគម្លានតិចដែរតាក់ទងជាមួយអាសេវាឬក៏ក្រុមរត់ការហ្នឹងតើវាដឹងទេឬក៏សង្កេតឃើញថាជាក់ស្ដែងវាកត្តាអីខ្លះដែលជំរុញឲ្យវាកើតក្រុមទី3អាចថាទី3ចុះពលរដ្ឋរកសេវាមួយអាជ្ញាធរប៉ុន្តែមានក្រុមរត់ការកដាលទៀតហ្នឹងណាវាដឹងថាតើវាកត្តាអីឬក៏ស្ថានភាពអីនាំឲ្យកើតក្រុមឡើង ចាអរគុណនៅសំណួរហ្នឹងហើយ មានទេសង្កាត់សៀមរាបមានទេ អរសាល្អទៀតណា ល្អទៀតដែរ អរគុណចំពោះសំណួរដែលបងប្រុសសាកសួរហើយទុកកង្វល់មិនមែនត្រឹមតែយើងទុកកង្វល់របស់ប្រជាពលរដ្ឋទាំងមូលពីព្រោះអីដូចយើងដឹងស្រាប់ហើយថាប្រជាពលរដ្ឋយើងគាត់មិនដែលទំនេរគាត់មិនមានញឹករឿងការងារបិណ្ឌគាត់ទៅអ្នកខ្លះចំណាក់ស្រុកទៅធ្វើការនៅឆ្ងាយឆ្ងាយនៅពេលដែលត្រូវការឯកសារគាត់ធ្វើម៉េចដើម្បីឲ្យលឿនពន្លឿននៅរាល់ឯកសារនឹងឧទាហរណ៍ថាអត្រានុកូលដ្ឋានខ្ញុំលើកឧទាហរណ៍មួយអញ្ចឹងសម្បត្តិកណើតកូនគេដាក់នៅក្នុងនឹងត្រូវប្រើរយៈពេល3ថ្ងៃអញ្ចឹងហើយគាត់ថាឥឡូវសុំមួយថ្ងៃដោយសារខ្ញុំឡើងប្រញាប់ទៅវិញអានឹងជាក់ស្ដែងគឺប្រជាពលរដ្ឋក៏ដូចជាមន្ត្រីទាំងអស់ហ្នឹងណែនាំទៅអានឹងយើងអត់អាចទៅចោទមន្ត្រីយើងអត់អាចទៅចោទប្រជាពលរដ្ឋទេយើងអត់ដឹងថាបញ្ហារួមហ្នឹងគឺយើងទាំងអស់គ្នាជាអ្នកសាងហ្នឹងមែនទេយើងអត់អាចចោទទៅខាងនេះចោទទៅខាងនោះជួនកាលមន្ត្រីហ្នឹងអត់ចង់បានទេឬក៏មិនមែនជាមន្ត្រីគាត់ជាអ្នកស្ម័គ្រចិត្តគាត់ក៏មិនចង់ធ្វើអាកិច្ចការទាំងអស់ហ្នឹងដែរក៏ប៉ុន្តែចៃដន្យអីមានអ្នកមកពឹងពាក់ហើយពឹងពាក់ហើយវាតែងតែអង្គាលចិត្តហើយរង្គោះចិត្តហើយអញ្ចឹងហើយថ្លៃទឹកតែបន្តិចទៅអីទៅហើយបើសិនជាអ្នកខ្លះចេតនាទីហ្មងប៉ុន្តែអ្នកខ្លះទៀតអត់ទេធ្វើដោយចិត្តនឹងចិត្តណាបងយើងមើលឃើញឲ្យគ្រប់ជ្រុងយើងក៏មើលឃើញតែមួយជ្រុងអញ្ចឹងហើយយើងមិនអាចចោទទៅអ្នកនេះចោទទៅអ្នកនោះបានទេគឺយើងរោបញ្ហាកលឹះនឹងរួមគ្នាបានរោយន្តការដោះស្រាយដោយសារតែមើលឃើញនៅអ្វីដែលជាទុកលំបាករបស់ពលរដ្ឋនឹងឯងបានជាមានការបង្កើតច្រកចេញចូលតែមួយហើយឥឡូវគេបង្កើតដល់អេបទៀតណោះនៅក្រុងឥឡូវគេចូលរួមបង្កើតអេបថាយើងមិនបាច់ចាំទៅផ្ទាល់ទេយើងគ្រាន់តែបង្កើតអេបនៅក្នុងទូរស័ព្ទទៅយើងវាយចង់បានឯកសារណាយើងបំពេញតាមលក្ខខណ្ឌដែលគេទាមទារគេត្រូវការទៅហើយដល់ថ្ងៃដែលមកយកគឺយើងមកយកខ្លួនឯងក៏បានឬក៏បើសិនជាយើងអត់មានពេលទៅយកទៀតគេមានសេវាដល់ផ្ទះប៉ុន្តែគេគិតក្នុងតារាងដែលត្រឹមត្រូវតារាងដែលចែងជាក់លាក់នៅក្នុងរដ្ឋបាលសម័យ ល្អមែនទែនវាអាចថាវាបន្ថយពេលបន្ថយភាពស្មុគស្មាញបន្ថយការលំបាកឬក៏ការកັບកេងលើស្តង់ដារលើហាតម្រូវការអញ្ចឹងណា ចាបង មិញអាចឮរឿងទឹកតែហើយទឹកតែហើយទឹកប៊ិចហ្នឹងដូចឮតារាគ្នាប្រហែលជាមួយហ្នឹងផាក់ផែគ្នាឬក៏មួយណាទំនើបជាងបងមានទឹកតែផងទឹកប៊ិចផង ទឹកប៊ិចយ៉ាងថ្លៃជាងទឹកតែឥឡូវប៊ិចខ្លះ$100 ឥឡូវទៅហូបតែហូបកាហ្វេហ៎ ចំណុចនេះខ្ញុំចែកម្លែកបទពិសោធន៍ផ្ទាល់ខ្លួនមួយដែលខ្ញុំជួបថ្មីដែរភាសាប្អូនជីដូនមួយខ្ញុំគាត់បានប្តីជាជនជាតិបរទេសបាទនៅពេលដែលគាត់បានកូនគាត់ត្រូវចុះសម្បត្តិកំណើតនៅសាលាឃុំដែលនៅខ្មែរយើងអញ្ចឹងណាបាទដើម្បីកូនវាទទួលបានសញ្ជាតិ ខ្មែរ បាទបាទ ស្របច្បាប់ហើយនៅពេលដែលប្តីគាត់ជាការជា GM manager មកកន្លែងមានន័យថាគាត់កាន់គ្រប់គ្រងក្រុមហ៊ុនបរទេសមួយនៅខេត្តហ្នឹងធំដែរដូចថាគាត់រវល់ខ្លាំង បាទ អញ្ចឹងគាត់មិនមានពេលដើម្បីទៅធ្វើអាសំញាក់សំញ៉ាយហ្នឹងទេ បាទ អញ្ចឹងគាត់ក៏ទៅពឹងអ្នករត់ការនៅសៀមរាបយើងហ្នឹងបាទនៅបំណាមហ្នឹងឯងហ្នឹងគេភាសាអង់គ្លេសគេថាម៉េចអ្នករត់ការហ្នឹងមើលគេ call ទៅខ្ញុំដែរអញ្ចឹងនៅពេលដែលអ្នករត់ការហ្នឹងគាត់ឲ្យសុំទោសខ្ញុំនិយាយច្រឡំដោយសារគាត់អត់បានទៅធ្វើខ្លួនគាត់ទេគាត់ឲ្យប្រពន្ធគាត់ទៅធ្វើមុន បាទ អញ្ចឹងណាប្អូនខ្ញុំហ្នឹងគាត់ចុះទៅមុននេះគាត់បានទៅតាក់ទងខ្ញុំឯងគាត់ទៅជួបជាមួយនឹងជំនួយការដែលគាត់ទទួលបន្ទុកហ្នឹងរួចទៅឆែកការងារមួយខ្ញុំអញ្ចឹងទៅខ្ញុំប្រាប់ថាហ្នឹងត្រឹមទាឯកសារវាតិចទេមាននេះតែច្រើនទីមទាទី1សម្បត្តិកំណើតរបស់ម្ដាយ បាទ ទី2 copy passport របស់ឪពុកបាទរបស់ឪពុកដែលជនបរទេសហ្នឹងណា ចា ហើយនឹងម្យ៉ាងទៀតត្រូវសម័យជនដែលជាឪពុកជាជនជាតិបរទេសហ្នឹងត្រូវមកដោយផ្ទាល់នៅសាលាសង្កាត់សាលាឃុំសង្កាត់ បាទ មានន័យថាមកបង្ហាញមុខជាមួយនឹងមន្ត្រីអត្រានុកូលដ្ឋានដោយផ្ទាល់ បាទ ជាវៀងថាឧទាហរណ៍ថាគូស្នេហ៍ហ្នឹងស្រឡាញ់គ្នាជ្រុលជ្រោះអញ្ចឹងមានកូនដោយចៃដន្យអញ្ចឹងទៅប៉ុន្តែដល់ខាងប្រុសគេអត់ទទួលស្គាល់ទេមានន័យថាចែបានកូនដោយចៃដន្យហើយគេអត់ទទួលស្គាល់ទេប៉ុន្តែគេមានកំណោះស្រាយជាការបង់ប្រាក់បង់លុយបង់អីដើម្បីផ្ដាច់អញ្ចឹងណាដើម្បីឲ្យកូនហ្នឹងទៅម្ដាយចិញ្ចឹមអីចឹងទៅតែគេមិនព្រមព្រៀងក្នុងការចុះអត្រានុកូលដ្ឋានឲ្យកូនក្នុងនាមជាឪពុកទេឯងដាក់ឪពុកក៏បានមិនដាក់ឪពុកក៏បាននៅក្នុងច្បាប់អត់បានហាមឃាត់ទេអត់បានកំណត់ថាត្រូវតែមានឪពុកទេបើថាអត់ឪពុកទេចំហចោលទៅប៉ុន្តែភាគីខាងប្រពន្ធមានន័យថាភាគីខាងដៃគូជាស្ត្រីហ្នឹងគាត់ចង់ឲ្យកូនហ្នឹងមានជាប់ឈ្មោះជាកូនបរទេសហ្នឹងទាំងគាត់ទទួលប្រាក់ចិញ្ចឹមកូនឬក៏ប្រាក់ចរចាអីពីគេរួចហើយក៏ពិតមែនប៉ុន្តែគាត់អាចពុនមានន័យថាភាគីខាងដៃគូជាស្ត្រីហ្នឹងគាត់ចង់ឲ្យកូនហ្នឹងមានជាប់ឈ្មោះជាកូនបរទេសហ្នឹងទាំងគាត់ទទួលប្រាក់ចិញ្ចឹមកូនឬក៏ប្រាក់ចរចាអីពីគេរួចហើយក៏ពិតមែនប៉ុន្តែគាត់អាចធ្លាប់មានជាសម្បត្តិសំទោសមានជាប៉ូស្ពរលិខិតឆ្លងដែនថតចម្លងអីមួយច្បាប់អីឬក៏ថតលើទូរស័ព្ទថតអីចឹងទៅគាត់យកទៅបញ្ចេញអីចឹងមកគាត់យកទៅបង្ហាញមន្ត្រីអត្រានុកូលដ្ឋានថានេះឪពុកឈ្មោះនេះហើយចុះទៅយកទៅសម្បត្តិកណើតកូនសម្បត្តិកណើតម្ដាយនិងសម្បត្តិលិខិតឆ្លងដែនឪពុកហ្នឹងទៅក៏ចុះទៅបើទាំងមន្ត្រីអត្រានុកូលដ្ឋានរបស់យើងមិនមានជំនាញច្បាស់លាស់ហ្នឹងឲ្យតែចុះឲ្យដោយមិនមានសម័យជនដែលជាឪពុកជាជនបរទេសហ្នឹងមកអង្គុយពីមុខអាហ្នឹងយើងខុសច្បាប់ហើយដោយសារអីថ្ងៃណាមួយនៅពេលដែលគាត់អត់ពេញចិត្តថាហ្នឹងគាត់អត់ទទួលស្គាល់ក្មេងហ្នឹងជាកូនរបស់គាត់គាត់នឹងមកប្តឹងយើងមិនញ៉ៃយកឈ្មោះខ្ញុំទៅដាក់នៅក្នុងឯកសារអត្តសញ្ញាណរបស់ក្មេងហ្នឹងពីព្រោះខ្ញុំអត់បានទទួលស្គាល់ក្មេងហ្នឹងថាជាកូនខ្ញុំទេខ្ញុំដើរទៅ pub street អីចឹងទៅជួបគ្នាដោយចៃដន្យក៏រស់នៅមួយគ្នាដោយចៃដន្យអីចឹងទៅក៏បានកូនដោយចៃដន្យអីចឹងទៅឧទាហរណ៍ណាអញ្ចឹងទៅនៅក្នុងច្បាប់នៅពេលដែលចង់ចុះសម្បត្តិកំណើតឬក៏អត្រានុកូលដ្ឋានឲ្យជនបរទេសមានន័យថាប្តីប្រពន្ធខ្មែរប្តីបរទេសហ្នឹងត្រូវទាមទារទី1លិខិតឆ្លងដែនរបស់ប្តីរបស់ជនបរទេសដែលជាឪពុកហ្នឹងទី2គឺសម័យខ្លួនដែលជាឪពុកហ្នឹងត្រូវមកទទួលស្គាល់នៅចំពោះមុខមន្ត្រីអត្រានុកូលដ្ឋានពេលមកដល់យើងចេះក៏ដោយយើងមិនចេះក៏ដោយគេសួរគ្នាគេទៅគេបកប្រែគ្នាគេទៅតែអ្នកឯងទទួលស្គាល់កូនហ្នឹងជាកូនរបស់អ្នកឯងអត់បើគេថា yes okay អ្នកឯងត្រូវផ្ដិតបេដៃព្រោះនេះជាកូនរបស់អ្នកឯង okay ដល់ពេលគាត់មកធ្វើយើងទាមទារឯកសារពីរហ្នឹងដល់ពេលទាមទារឯកសារទី1ឲ្យថតចម្លងសម្បត្តិកណើតសំទោសថតចម្លងលិខិតឆ្លងដែន passport ទី2ឲ្យសម័យខ្លួនមកគេថាអូរវល់ណាប្តីគេថារវល់ណាខ្ញុំមានពេលទេរវល់ណាអញ្ចឹងដើម្បីឲ្យដំណើរការនីតិវិធីនៃការចុះសម្បត្តិកំណើតឲ្យកូនរបស់គាត់បានគាត់ជួលអ្នករត់ការ okay ជួលអ្នករត់ការពុបអ្នករត់ការនោះគេរៀបឯកសារគេតេមកហ្មងឥឡូវខ្ញុំគេនិយាយជាភាសាអង់គ្លេសខ្ញុំភ្លេចបាត់ហើយភាសាអង់គ្លេសស្អីតាណាគេឡើយ charity មិនគេទេខ្ញុំថាអាហ្នឹងស្អីគេខ្ញុំអត់ចេះថានោះអីគេគេថាខ្ញុំអ្នករត់ការខ្ញុំអ្នករត់ឯកសារនៅតាមសាលាឃុំសង្កាត់ក្នុងក្រុងសៀមរាបខ្ញុំក្រុមហ៊ុនរុស្ស៊ីខាងហ្នឹងហើយបងជួយធ្វើសម្បត្តិកណើតឲ្យក្មេងឈ្មោះចេះណែឪពុកឈ្មោះនេះម្ដាយឈ្មោះនេះមួយមកខ្ញុំថា ខ្ញុំមិនបដិសេធថាមិនធ្វើទេគេសួរចេះថាមិនបានបងឯងបដិសេធអត់ធ្វើអីគេគេសួរយើងចឹងវិញខ្ញុំថាខ្ញុំមិនបានបដិសេធថាមិនធ្វើទេប៉ុន្តែខ្ញុំឲ្យសម័យខ្លួនដែលជាឪពុកនឹងមកបង្ហាញខ្លួនមកបង្ហាញមុខគេថាបងខ្ញុំធ្លាប់ធ្វើនៅក្រុមខ្ញុំអត់ដែលពិបាកអញ្ចឹងផងឲ្យតែមានតែភៅឲ្យតែមានតែកូពីប៉ូស្ពតឪពុកហ្នឹងទៅធ្វើបានហើយគេធ្វើឲ្យគេសញ្ញេមកកណោហ្នឹងខ្ញុំថាអាមកកណោនៅកន្លែងឃុំផ្សេងសង្កាត់ផ្សេងតែមកកណោមួយឃុំខ្ញុំអត់ធ្វើឲ្យទេតែខ្ញុំអ្នករត់ការខ្ញុំរកស៊ីធ្វើការក្រុមហ៊ុនអាហ្នឹងហើយខ្ញុំធ្វើរាប់រយនាក់ខ្ញុំថាប្រហែល100នាក់ខ្ញុំអត់សំខាន់ទេប៉ុន្តែមួយនាក់ក៏អត់ចេញពីសាលាឃុំខ្ញុំបានទេព្រោះអីខុសច្បាប់បើអ្នកឯងកុំនិយាយពីរឿងអ្នកឯងរត់ការអ្នកឯងរកស៊ីមិនរកស៊ីអាហ្នឹងជាឆ្នាំងបាយរបស់អ្នកឯងទេអ្នកឯងមិនអាចមកបញ្ជាខ្ញុំក្នុងនាមខ្ញុំជាមន្ត្រីនៅសាលាឃុំអត្រានុកូលដ្ឋានទទួលបន្ទុកអត្រានុកូលដ្ឋានហ្នឹងខុសត្រូវលើខ្ញុំមិនមែនចាប់គុកអ្នកឯងចាប់គុកខ្ញុំអញ្ចឹងឆ្នាំងបាយអ្នកឯងធ្វើមិនធ្វើទៅសាលាឃុំណាគេសញ្ញេឲ្យសញ្ញេទៅតែខ្ញុំគឺអត់ទេអត់គ្រប់ឯកសារអត់គ្រប់លក្ខខណ្ឌគឺមិនចេញឲ្យចុះខ្ញុំមិនដឹងទៅលទ្ធផលចុងក្រោយប្តីមកដែរតើជិះទូកមកទៅមកធ្វើទៅខែភាសាអោបកូនមកឡើងមក5នាទីហ្នឹងមានអីចូលមកដល់ក៏យើងរៀបវាយកុំព្យូទ័រឥឡូវមានបាសេដៃដូចមុនហើយបាទលេងដល់សុកណាបានក៏បាទវាយកុំព្យូទ័រព្រីព្រោះរួចដល់ចុងក្រោយយើងក៏សួរបញ្ជាក់ហ្នឹងតែកូនឯងសម័យសាន់គេចេះម៉ាត់អញ្ចឹងណាឲ្យនិយាយគ្នាគេទៅគេថាអូខេគេទទួលស្គាល់ហើយគាត់ចេះខ្មែរតិចតិចគាត់ថាកូនខ្ញុំគេពោអីចឹងទៅអូខេអ្នកយល់ព្រមណាយល់ព្រមដិតមេដៃទៅវិញទៅ3ថ្ងៃក្រោយចេញសវត្តកណើតឲ្យអូខេអរគុណច្រើនបងដែលបានចែកម្លែកបទពិសោធន៍ជាក់ស្ដែងហើយមិញយើងលើកដល់កន្លែងដំណាក់កាលភាពមិនប្រក្រតីហើយទីទៀតយើងដល់ចំណុចពេលវេលាហើយយើងនឹងបញ្ចប់មកធានចង់ឲ្យមេភូមិសំណួរមួយដែលអត់បានឆ្លើយថាឯកសារណាដែលត្រូវឲ្យមេភូមិខែណាជាប់ថែមតិចអញ្ចឹងខ្ញុំភ្ជាប់បន្តិចទៅជាទូទៅឯកសារលិខិតបញ្ជាក់លិខិតស្នាមបញ្ជាក់ជាឯកសាររដ្ឋបាលមួយចំនួនជាទូទៅហ្មងណាច្រើនគឺពាក់ព័ន្ធជាមួយនឹងមេភូមិទាំងអស់ឆ្លងភូមិហើយពីព្រោះមេភូមិជាសេនាធិការរបស់មេឃុំឬចៅសង្កាត់អញ្ចឹងហេតុអីបើគេត្រូវមានមេភូមិដោយសារតែមេភូមិគាត់នៅផ្ទាល់ជាមួយនឹងប្រជាពលរដ្ឋខ្ញុំឧទាហរណ៍ថាសង្កាត់សៀមរាបមានប៉ុន្មានភូមិ8ភូមិអញ្ចឹងមេឃុំឬចៅសង្កាត់ហ្នឹងមិនស្គាល់ប្រជាពលរដ្ឋខ្លួនឯងអស់ទេអត់ស្គាល់អស់ទេអ្នកមកពីព្រៃវែងដូចលោកគ្រូមកពីណាពុំពឺបាទខេត្តកណ្ដាលមកនៅណាស្លក្រាមបាទអូខេមកនៅស្លក្រាមអញ្ចឹងមេចៅសង្កាត់ស្លក្រាមមិនប្រកាសតែស្គាល់លោកគ្រូទេតែអ្នកដែលស្គាល់លោកគ្រូគឺមេភូមិដោយសារលោកគ្រូបានចុះលិខិតស្នាក់នៅហើយទៅជួបមួយមេភូមិអីចឹងទៅនៅទៅនេះនៅម្លុកនេះម្លុកនោះអីចឹងទៅអញ្ចឹងបើលោកគ្រូចង់រត់សេវាឯកសារហេតុអីបានត្រូវការមេភូមិជាតួអង្គសំខាន់ដោយសារមេភូមិស្គាល់លោកគ្រូហើយលោកគ្រូចំណាំកំលៀនដែរចំណាំហ៎ឥឡូវលោកស្រីជំទប់ទី2ដែរចំណាំហ៎សង្កាត់រងចៅសង្កាត់រងមេភូមិអត់បញ្ជាក់ថាស្គាល់លោកគ្រូមិនពៅទេមេភូមិមិនដែលបញ្ជាក់ថាយើងមេភូមិអីគេបានមេភូមិអីនេះមេភូមិកក្រាញសូមបញ្ជាក់ថាយើងស្គាល់ឈ្មោះមិនពៅនឹងពិតប្រាកដមែនមិនមានទេគេមិនដែលសេអញ្ចឹងទេគេថាយើងមេភូមិកក្រាញសូមបញ្ជាក់ថាស្នាមមេដៃស្ដាំនេះពិតជាស្នាមមេដៃរបស់ឈ្មោះមិនពៅពិតប្រាកដមែនលោកគ្រូផ្ដិតមេដៃរួចបានគេបញ្ជាក់បាទមែនទេនៅពេលដែលយើងចង់ស្នើអីមួយយើងផ្ដិតមេដៃលើឯកសារសិនស្នើបញ្ជាក់ភាពនៅលាវស្នើបញ្ជាក់ភាពពោះម៉ាយស្នើបញ្ជាក់កិរិយាមាយាទស្នើខ្ចីលុយស្នើបញ្ជាក់សាវតាដីឃើញទេសិតតែម្ចាស់ខ្លួនផ្ដិតមេដៃសិនដល់មេភូមិគេសញ្ញេខ្បោកយើងមេភូមិកក្រាញសូមបញ្ជាក់ថាស្នាមមេដៃស្ដាំនេះពិតជាស្នាមមេដៃរបស់មិនពៅមែនដល់ពេលមេឃុំចៅសង្កាត់មកសញ្ញេខ្វាច់បញ្ជាក់យើងចៅសង្កាត់សៀមរាបសូមបញ្ជាក់ថាហត្ថលេខានៅខាងឆ្វេងដៃនេះជាហត្ថលេខារបស់មេភូមិកក្រាញ់មែនឃើញទេបន្តគ្នាអញ្ចឹងបន្តគ្នាអញ្ចឹងដល់ពេលហោទៅលោកគ្រូអត់បង់ធនាគារខ្ញុំនិយាយមួយទៀតទេណាអារឿងសញ្ញេខ្ញុំតែនិយាយកំប្លែងជាមួយនឹងអ្នកទាលុយលោកគ្រូអត់បង់ធនាគារខ្ចីលុយគេរួចអត់បង់ស្រាប់គេទៅរករឿងមេឃុំឯងសញ្ញេមេភូមិឯងសញ្ញេមេភូមិមេឃុំឆ្លាតណាអត់ទៅរត់តាមអ្នកទាលុយនឹងទេយកឯកសារមកឲ្យខ្ញុំមើលបន្តិចមកតាណាដែលខ្ញុំបញ្ជាក់ថាព្រមសងលុយជំនួសអ្នកហ្នឹងខ្ញុំគ្រាន់តែប្រាប់តើថាស្នាមមេដៃរបស់គាត់មែនហ្នឹងឯងយោងឯរៀបឯកសាររួចហើយឃើញទេយោងធនាគារឬមីក្រូហិរញ្ញវត្ថុហ្នឹងឯងរៀបឯកសារគ្នាឯងរួចហើយឯងយល់ព្រមលក្ខន្តិកៈព្រមព្រៀងកិច្ចសន្យាឯងរួចហើយម្ចាស់ខ្លួននឹងផ្ដិតមេដៃរួចមកឲ្យខ្ញុំសញ្ញាខ្ញុំគាត់ប្រាប់ថាស្នាមមេដៃហ្នឹងអ្នកនោះបានផ្ដិតមែនផ្ដិតនឹងមុខខ្ញុំឯងមេដៃគាត់មែនឯងប៉ុន្តែគាត់ថាឲ្យខ្ញុំទៅចេញលុយជំនួសខ្ញុំមិនចេញទេហ្នឹងហើយអរគុណបងឥឡូវភ្ជាប់បន្តិចទៀតតាក់ទងមួយខ្ញុំរៀនលើកឡើងមុនហ្នឹងណា តកតងជាមួយថាអូពេលខ្លះទៅក៏មិនមែនថាគេហៅថាគេហៅផ្ទះដៃម្ខាងមិនលឺណាមកពីយើងនឹងចេះតែកេះកេះកប៉ៅគេដែរយើងគេដាក់3ថ្ងៃយើងចង់បានមួយព្រឹកយើងអីអញ្ចឹងណាចុះរូបភាពហ្នឹងបើសិនបើយើងនិយាយថាជាផ្លូវកដាលមួយណាទី1ពលរដ្ឋក៏ត្រូវការយល់ដឹងខ្លួនឯងថែមរឿងហ្នឹងហើយទី2បើមន្ត្រីដែលគាត់ធ្វើការពាក់ព័ន្ធគាត់អាចគួរតែបង្ហាញគ្នាដើម្បីរូបភាពត្រឹមត្រូវឲ្យបានកាន់តែច្រើនសម្រាប់ជាគំរូឃុំយើងផងធម្មតាបើគាត់ធ្វើការនៅសង្កាត់ហ្នឹងឃុំហ្នឹងវាគេឈ្មោះគាត់អញ្ចឹងហ៎ចាបងកុំដល់ពេលចេញទៅវាលឺល្បីអូក្នុងចំណោមមួយក្រុងមានប្រមាណសង្កាត់គឺសង្កាត់កំលៀនហ្នឹងហ្មងឧទាហរណ៍ខ្ញុំឧទាហរណ៍ហើយដល់ពេលនៅតំបន់នេះធម្មតារឿងយើងពាក្យអញ្ចឹងល្បីហ៎វត្តក៏អញ្ចឹងដែរវត្តមានវត្តណាវិន័យល្អវត្តណាវិន័យមិនល្អឃើញមិនលេចធ្លោអញ្ចឹងបើសិនបើគាត់យល់ថាហ្នឹងវាជាកិត្តិយសខ្លួនឯងកិត្តិយសរបស់រួមផងហើយគាត់ព្យាយាមបញ្យល់បង្ហាញឬក៏លើកទឹកចិត្តឲ្យគាត់ធ្វើឲ្យកាន់តែត្រូវវាអាចជារូបភាពកាន់តែល្អហើយចំណុចនេះណាចាអរគុណបងបានលើកឡើងហើយជាបញ្ហាមួយដែលជាបញ្ហារសើបទាំងប្រជាពលរដ្ឋទាំងមន្ត្រីចំពោះនាងខ្ញុំវិញគឺនាងខ្ញុំធ្វើចេញពីខ្លួនឯងទៅមុននៅពេលដែលមានប្រជាពលរដ្ឋមកប្រស្រ័យតាក់ទងដូចជាការចម្លងសម្បត្តិកណើតសម្លងសភៅស្នាក់នៅចម្លងអីគឺមិនមែនដែនសមត្ថកិច្ចនៅរដ្ឋបាលសង្កាត់ក៏ដោយរហូតដល់ឈានទៅដល់ក្រុងក៏នាងខ្ញុំទៅចម្លងឲ្យពួកគាត់ដែរហើយក៏មិនទៀមទាថាឥឡូវណែនាំគាត់ទៅសាលាក្រុងទៅច្រកចេញចូលទៅនេះគាត់ថាគាត់អត់មានពេលគាត់រវល់គាត់អត់ស្គាល់អញ្ចឹងនាងខ្ញុំជូនគាត់ទៅទៀតជូនគាត់ទៅដល់ថាឥឡូវលើកទី1បងអត់ស្គាល់ពិតប្រាកដមែនក៏ប៉ុន្តែឥឡូវនាងខ្ញុំសុខចិត្តចំណាយពេលវេលាជាមួយបងជូនបងទៅមួយព្រឹកដើម្បីថ្ងៃក្រោយគឺបងអាចទៅរកសេវានឹងខ្លួនឯងបានអញ្ចឹងគឺផ្ដើមចេញពីនាងខ្ញុំខ្លួនឯងអូខេអរគុណចុះឥឡូវភ្ជាប់មួយទៀតតទៅមួយទឹកតែទឹកប៊ិចណាយើងនិយាយថាទឹកតែប៊ិចហាក់ដូចជាតិចប៉ុណ្ណឹងកន្លែងខ្លះប៊ិចថ្លៃទៅក៏វាអស់រាប់រយទៅណាប៊ិចថោកទៅក៏4 5000ប៉ុន្តែតាមតំបន់ពលរដ្ឋទូទៅយើងតែធ្លាប់ឮថាចុះតិចតួចសោះ4 5000ខ្វេមួយកែវឬក៏10000អីគាត់ថាគាត់ជាទូទៅគាត់មិនមែនគាត់អត់កំណាញ់ទេគាត់ថាបានហ្នឹងគាត់ក៏សប្បាយចិត្តដែរលិខិតគាត់លឿននៅទី2ក៏គាត់សប្បាយចិត្តដែរពេលទៅអាជ្ញាធរចេះជំរាបសួរចេះសួរសុខទុក្ខគាត់ឲ្យត្រង់មិនកំហុកមិនគាត់សប្បាយណាស់ហើយមែនទេទៅគាត់ពេលខ្លះគាត់ចង់ដោះបិជើងដាក់ខាងមុខហងគាត់ពេលឡើងគាត់ភ័យខ្លាចគាត់ប្រយ័ត្នទៅពេលទៅដល់មន្ត្រីខ្ញុំញ៉ាំគាត់សប្បាយចិត្តដែរសឹងថាឲ្យលើសនឹងទៀតហ៎អ្នកគ្រូពេលខ្លះទៅមានមន់មានត្រីអីចង់យកឲ្យអត់សេវាល្អប៉ុន្តែទម្លាប់ទឹកតែទឹកបិចហ្នឹងវាតិចតួចចឹងវាមិនប៉ះអីទេបងតាមជាក់ស្ដែងឬក៏គិតថាវាប៉ះដែរបើគិតថាតិចតួចឲ្យគាត់ស្ម័គ្រចិត្តគាត់ហក់រួចដែរហ្នឹងគាត់ថាឥឡូវគាត់ហូបកាហ្វេកាទៀវមួយថ្ងៃអស់បូកចូលនេះអស់10000អញ្ចឹងគាត់លិខិតស្នាមគាត់ឲ្យ10000ដែរហ្នឹងមិនដែរយូរម្ដងទឹកតែទឹកបិចប៉ះហ៎អូខេអរគុណពាក់ព័ន្ធជាមួយនឹងការចែកម្លែកវាអត់ខុសទេបាទពីព្រោះក្នុងច្បាប់វាលេងតែមន្ត្រីនៅសាលាឃុំហ្នឹងទាជំរិតទាបាទវាទាអាហ្នឹងខុសហើយប៉ុន្តែបើជាទឹកចិត្តអីដែរទេអាហ្នឹងយើងគិតថាអាហ្នឹងវាជាមโนសញ្ចេតនារបស់មនុស្សខ្មែរក៏ប៉ុន្តែបើយើងនិយាយអំពីថាគាត់ចង់ឲ្យអត់មិនទេបាទមិនទេពាក្យថាសប្បាយចិត្តនៅពេលដែលគេអញញែមសើចដាក់អីហ្នឹងអាហ្នឹងបើសិនជាមនុស្សអាអ្នកមុនហ្នឹងអត់ហុចលុយអ្នកក្រោយទៅក៏មិនបានដកលុយដែរអាហ្នឹងវាមើលតាមគ្នាទេវាមិនមែនជាទម្លាប់ដែលគាត់ត្រូវតែចាយលុយអត់មានខ្ទង់អញ្ចឹងទេពីព្រោះនៅក្នុងសម័យកាលនេះហើយមនុស្សស្វែងយល់ច្រើនណាប៉ុន្តែកត្តាតែពីរទេដែលមនុស្សតែងតែផ្ដល់លុយក្រៅសេវាជើងសារដោយសារអីទី1រវល់បាទទី2ស្មុគស្មាញអត់យល់ធ្វើនីតិវិធីស្មុគស្មាញបាទស្មុគស្មាញនីតិវិធីនឹងមួយស្មុគស្មាញហើយបើយល់ដូចខ្ញុំយល់ដូចលោកគ្រូយល់ដូចកំលៀនវាគឺថាវាធម្មតាសោះហ្នឹងឯងគាត់ទៅធ្វើសម្បត្តិកណោតសោះចាំបាច់ឲ្យលុយគេដល់ពេលគាត់ថាអីគេទាសម្បត្តិអាកូនមុនគេទាសម្បត្តិអាកូនក្រោយហើយដល់ពេលមែនតែនទៅគេឆែកមើលតែតាមបានបោះឆ្នោតគេមើលឃើញសោះហ្នឹងមើលតែអែបចុះឈ្មោះបោះឆ្នោតគេដឹងឈ្មោះឪពុកម្ដាយឈ្មោះអីថ្ងៃឆ្នាំអីហើយហ្នឹងប៉ុន្តែដូចគេមិនស្វែងរកឲ្យគេរកអានេះរត់ទៅពីភូមិមួយទៅភូមិមួយរត់ទៅបញ្ជាក់សម្បត្តិកណើតឪបញ្ជាក់សម្បត្តិកណើតម្ដាយដើម្បីយកមកធ្វើជាសម្បត្តិកណើតកូនដើម្បីគេចង់ដឹងថាឪពុកឈ្មោះអុយម្ដាយឈ្មោះអីអញ្ចឹងបើជាការសម្រួលសេវាវានេះប៉ុន្តែលោកគ្រូសួរថាប៉ះពាល់អត់ហើយគួរឲ្យអត់ខ្ញុំថាបើមានក៏ឲ្យទៅបាទប៉ុន្តែបើសិនជាបើយើងចង់បានសង្គមមួយដ៏ស្អាតស្អំណាទៅចាប់ផ្ដើមពីយើងទៅមុនដូចខ្ញុំអញ្ចឹងហ៎អញ្ចឹងបងគ្រប់ត្រូលខ្ញុំដែរបាទចាប់ផ្ដើមពីយើងទៅមុនដោយយើងមិនបង្រៀនមនុស្សឲ្យពុករលួយបាទ បើយើងឲ្យគេម្ដងវាស្មើនឹងយើងបង្រៀនឲ្យមនុស្សចាប់ផ្ដើមមានសេចក្តីលោភលន់ម្ដងមនុស្សជាបតុជនហើយនៅសុកគេឲ្យលុយថ្ងៃក្រោយឡើងដូចជាចង់ឲ្យគេម្ដងវាស្មើនឹងយើងបង្រៀនឲ្យមនុស្សចាប់ផ្ដើមមានសេចក្តីលោភលន់ម្ដងមនុស្សជាបតុជនហើយនៅសុកគេឲ្យលុយថ្ងៃក្រោយឡើងដូចជាចង់ញ៉ាំអូអ៊ីនោះមកហើយនេះអ៊ីនោះមកអូអ៊ីនេះថ្ងៃមុនឲ្យខ្ញុំ10000តា ថ្ងៃហ្នឹងមិនអត់ នេះថ្ងៃហ្នឹងអត់ទេរត់ឯកសារអ៊ីហ្នឹងមុន អូរត់មុនដែរ សូម្បីតែវាមិនទៅតាមលំដាប់លំដោយក៏វាជាប្រព័ន្ធអំពើពុករលួយដែរ បាទ គេថាគ្រូកាន់នេះ បាទដល់ពេលមកវិញអូអ៊ីហ្នឹងថ្ងៃមុនឲ្យលុយខ្ញុំអ៊ីមានការអីមិននេះមើលអីមិននេះមើលអាគេដាក់ត្រឡប់ដាក់ពីលើគ្នាសោះដល់ត្រឡប់ដាក់បើគេមុនបាក់អ៊ីហ្នឹងមុនដើម្បីឲ្យបានសញ្ញាអ៊ីហ្នឹងមុនអ៊ីហ្នឹងកូនតូចម៉ែគាត់ឈឺនៅផ្ទះអញ្ចឹងអាហ្នឹងគេហៅថាប្រព័ន្ធអំពើពុករលួយណាដល់អញ្ចឹងខ្មោចកាន់គ្រូកាន់ដោយកំលៀនថាកាលណាថ្ងៃណាអត់ចាប់ផ្ដើមប្រែមុខប្រែក្រោយ បាទអរគុណខ្ញុំចង់ផ្សារភ្ជាប់មួយរបាយការណ៍របស់អង្គការតាក់ទងជាមួយស្ថានភាពអំពើពុករលួយនៅក្នុងប្រទេសយើងណាកម្រិតរបស់អង្គការអំណាចភាពអន្តរជាតិក៏បានបង្ហាញនៅស្រុកយើងនឹងជាមធ្យមវានៅក្នុងកម្រិត150 160ក្នុងចំណោម180ប្រទេសបាទនៅពុករលួយក្នុងកម្រិតខ្ពស់ហើយនៅក្នុងអាស៊ានហ្នឹងក្នុងអំពើពុករលួយហ្នឹងកម្រិតគឺធ្លាប់បានតារាងគេនឹងលើប្រទេសមីយ៉ាន់ម៉ាមួយឬក៏លើកម្រិតក្នុងគេហៅលេខ1ពីក្រោមទោះជារដ្ឋាភិបាលមានតែងតែច្រានចោលក៏ដោយប៉ុន្តែកម្រិតនឹងការចេញហ្នឹងអានេះគ្រាន់តែយើងយកមកប្រៀបធៀបខ្លួនឯងណាអាជ្ញាធរគាត់គិតថាការសិក្សាវាអត់មានមូលដ្ឋានជាក់លាក់ប៉ុន្តែពួកយើងតែងតែពិចារណាលេខ1ពីក្រោមទស្សនវិជ្ជាមួយទៀតខ្ញុំចង់បង្ហាញពីអំឡុងពេលកូវីដនេះនៅសិង្ហបុរីមានមហាសេដ្ឋីម្នាក់ហ្នឹងគាត់អាយុឡើង80ហើយគាត់ចាស់ហើយប៉ុន្តែពេលក្នុងវិបត្តិកូវីដហ្នឹងធ្វើឲ្យក្រុមហ៊ុនអាប់អូអញ្ចឹងគាត់កែប្រែឯកសារខ្លះឧទាហរណ៍ចំណូលគាត់បាន1លានគាត់ដាក់តែ80,000ឬក៏70,000ហ្នឹងដើម្បីបន្ថយពន្ធអញ្ចឹងណាបងអញ្ចឹងទៅបញ្ហាហ្នឹងដែលតុលាការគេកាត់ទោសដល់ពេលផ្នែកមួយហ្នឹងគេសួរកាត់ទោសឲ្យគាត់ព្រមទទួលព្រមអីគាត់យល់ថាវាកម្រិតដោយសារតែស្ថានភាពដែលចិត្តមិនចង់ប៉ុន្តែដើម្បីឲ្យក្រុមហ៊ុនទៅដល់ណាប៉ុន្តែពេលដែលគេត្រូវឃុំគាត់នៅកន្លែងស្រុកគេឲ្យបង់លុយដើម្បីឲ្យនៅផ្ទះបានតែរដ្ឋអាជ្ញាគេថាអត់ឲ្យបានទេព្រោះហេតុអីទីមួយគេចង់បង្ហាញថាសិង្ហបុរីគឺជាប្រទេសស្អាតស្អំបើប្រទេសពុកអាលួយប្រទេសអាពូតើអ្នកណាចង់មករកស៊ីមួយយើងវាមានតែជនទុច្ចរិតអញ្ចឹងមិនមែនថាគេមិនយកយល់គេដឹងថាតាហ្នឹងមិនរត់ទៅណាទេតាមធម្មតាទោះជាគាត់នៅក្រៅគាត់នៅផ្ទះឲ្យគាត់ទៅណាក៏ដោយវិញគាត់ជារាគាត់ឈឺហើយប៉ុន្តែគេចង់បានអាភាពស្អាតស្អំហ្នឹងឯងទៅក្រុមហ៊ុនវ៉លលៀនលំដាប់ពិភពលោកគេមករកស៊ីហើយចុះបើយើងធ្លាយគ្រប់កន្លែងអាតូចស៊ីដោយតូចអាធំស៊ីដោយធំអញ្ចឹងណាចឹងសួរថាអ្នកណាចង់រកស៊ីវាមានពួកក្រុមឧក្រិដ្ឋជនចឹងអាហ្នឹងដែលយើងចង់ជជែកគ្នាថាបន្តិចហ្នឹងតើវាសំខាន់ណាស់បន្តិចព្រោះមនុស្សធម្មតាចោលគិតថាមិនដែលភ្លាមទៅប្លន់ធនាគារមែនទេបើមិនធ្លាប់លាត់លួចបែកជើងលួចដូងគេអីចឹងទៅបាទនេះដូងយើងនេះយើងឲ្យលុយគេទេអត់ទេចឹងអាកម្រិតវាតិចចឹងណាចឹងបាននៅក្នុងធម៌ពុទ្ធក៏ឲ្យកាត់អាភាពអាក្រក់នោះវាតិចអ្វីដែលយើងអាចធ្វើបានចឹងបានយើងចង់ឆ្លុះបញ្ចាំងថាឥឡូវស្ថានភាពសង្គមយើងវាចឹងវាមានហើយវាអាចថាទីមួយយើងស្ម័គ្រចិត្តទាំងអស់គ្នាក៏ដោយប៉ុន្តែស្ម័គ្រចិត្តនឹងវាមានបញ្ហាយើងគួរតែកែទម្លាប់ពីបន្តិចដើម្បីឲ្យវាមានភាពប្រសើរឡើងបាទអរគុណច្រើនហើយអាចវែងមែនទែនហើយសូមបន្តិចចុងក្រោយតាក់ទងមួយពេលវេលាមិញគម្រាមបានលើខ្លះហើយប៉ុន្តែហើយជាបងធ្លាប់ឮឬក៏គម្រាមធ្លាប់ឮឯពលរដ្ឋយើងខ្លះគាត់ថាអត្តញ្ញាតបានគាត់ធ្វើឲ្យឡើង2ឆ្នាំហើយបុតកំណើតគាត់នឹងខុសតាអសបន្តិចយកទៅដូរនៅតឡាការអញ្ចឹងគាត់ពិបាកអញ្ចឹងឲ្យដូររាប់ឆ្នាំពេលខ្លះអ្នកខ្លះសុខចិត្តរស់តែអត់ទៅអ្នកខ្លះទៅធ្វើការនៅថៃទៅអត់អញ្ចឹងអាហ្នឹងមិនដែរបងអាចមានជាដំណោះស្រាយមិនទៅតសិទ្ធិបានឬក៏អាចអត្តញ្ញាតបានអាចស្បកំណើតដែលខុសឲ្យគាត់ពិបាកទៅកែប្រែឬក៏ធ្វើឲ្យវាយូរហើយកែវាពិបាកកែអញ្ចឹងណាបងអរគុណជាទូទៅយើងនិយាយអំពីសម្បត្តិកណើតសិនសម្បត្តិកណើតពីមុនយើងទទួលស្គាល់ថាមានខុសច្រើនដោយសារតែនៅឆ្នាំ2002នៅពេលដែលការរៀបចំការបោះឆ្នោតឃុំសង្កាត់អាណត្តិទី1ចាប់ផ្ដើមរៀបចំបោះឆ្នោតហើយយន្តការនៃការរៀបចំផ្ដល់អត្តសញ្ញាណស្របច្បាប់ដល់ពលរដ្ឋកម្ពុជាក្រោយយើងងើបពីសង្គ្រាមមកក៏យើងអត់មានអីទេម្ដាយឪពុកខ្ញុំអីហ្នឹងរស់នៅក្នុងស្ថានភាពស្រពេចស្រពិលទេបើសិនជាមិនមានយន្តការនៃការរៀបចំផ្ដល់អត្តសញ្ញាណឲ្យនៅសម័យឆ្នាំ2002ទេខ្ញុំគេច្រឡំថាអន្តោប្រវេសន៍ទៅទៀតណាដោយសារអីយើងអត់កាលហ្នឹងមែនអត់ទាំងលោកគ្រូទាំងអីហ្នឹងដូចជាអត់មានសម្បត្តិកណាទេកំលៀនកំអីហ្នឹងកើតមុន2002ហ្នឹងគេប្រមូលទៅធ្វើមកកំភ្លុះទេឲ្យតែកើតមុន2002សិតតែអត់មានទាំងអស់អញ្ចឹងនៅពេលដែលចាប់ផ្ដើមចុះធ្វើសម្បត្តិកណាដំបូងគេបែងចែកជាក្រុមចូលប្រជាជនច្រើនរាប់ម៉ឺននេះកាលនោះនៅ7លានអ្នកជាងនៅស្រុកខ្មែរយើងណាជាង7លានអ្នកឯងប៉ុន្តែ ចុះមកកន់មកកន់អញ្ចឹងហើយមេភូមិចុះមកក្រុមអនុភូមិចេះសេអសគ្រឿនចុះមកក្រុម បាទ ជំទប់1មកក្រុមជំទប់2មកក្រុមមេឃុំមកក្រុមស្មានមកក្រុមចាអង្គន់ធ្វើតាមភូមិធ្វើអស់ហើយសរសេរយើងនិយាយថានិយាយថាបន្ទឿនណាហើយអ្នកមកធ្វើបន្ទឿនណាមានកុំព្យូទ័រណាសេដៃនេះ បាទ ស្អីកឹមលៀនស្អីកឹមលៀនមិនដឹងស្អែមិនដឹងស្អឹអញ្ចឹងណា ហ្នឹងហើយ កមកកឹមតម្រឹងជាកោស្អែនឹងមកកឹមដែរ គឺអសខ្វៀកទៅ បាទខ្វៀកទៅលៀនមិនលៀនទៅជាឡានអញ្ចឹងទៅអត់ដាក់ឡូទៅជាឡអញ្ចឹងទៅឲ្យយកមកយាយតានឹងគាត់មិនសូវមើលផងទៅរួចហើយណាបងរួចនៅរួចនៅរួចហើយរួចហើយយកទៅយកទៅអូរួចហើយអឺសម្បត្តិកណើតកូនខ្ញុំកឹមលៀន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 អត់ឡើងស្អាតកឹមលៀនកឹមលៀនកឹមលៀនស្រាប់តែដល់ពេលកូនចូលរៀននេះអបធម្មគេពីមុនគេអត់សូវទីទេដល់ឡើងដល់មធ្យមសិក្សាគេទីយកអានឹងទៅចម្លងនៅសាលាស្រុកខុសត្បាប់ បាទ ហើយចុះ20ឆ្នាំមុនមិនកុំប្រាប់ខ្ញុំអាចចុះបើឯងទឿនមកចម្លង បាទ បាទក្បាលធំវាកំឡាន បាទ ដល់ទៅពេលហោទៅយកមកធ្វើយកមកប្រើវាថាកំលៀនគេឃើញឈ្មោះគេគេចេះហាគេធំហើយហ្នឹងគេរៀនសូត្រឧទាហរណ៍កូនវាឃើញអីឈ្មោះខ្ញុំកំលៀនសោះអាម៉េចបានទៅកំឡានថែមឡូខ្លួនឯងខ្វោកដល់អាគឹមហ្នឹងគេដាក់គោស្រែអនឹងមកឧទាហរណ៍ណា បាទ នៅក្នុងបញ្ជីធំគោស្រែនឹងម៉ូនៅមហាផ្ទៃគោស្រែនឹងម៉ូព្រោះបញ្ជីធំវាមាន2អង្គលនៅសាលាក្រុងស្រុកមួយបញ្ជូនទៅមហាផ្ទៃមួយដល់ពេលកំលៀនហ្នឹងគេរៀនចេះបានទី4ទី5អីចឹងទៅគេមើលសបុតកណើខ្លួនជេយីទៅសេប៉ុណ្ណេះក៏មិនគួចដែរទាញប៊ិចមកដាក់គួចឆ្វាច់ក៏មានពិបាកអី បាទ មានពិបាកកោសលុបអីក៏នៅសាលាស្រុកស្អែកនិងស្អើខុសអាហ្នឹងមួយ បាទ ធ្វើម៉េចទេអត់អាចបានទេទៅចម្លងទៅកែនៅមហាផ្ទៃមែនទេអូទៅកែនៅតុលាការអានឹងពីមុនទេ បាទ ឥឡូវក៏កែនៅតុលាការដែរប៉ុន្តែយន្តការស្រួលជាងនោះស្រួលយើងអស់តែទិញពីអស់តែ5000ទេ 5000 ហើយក្នុងការកែអក្ខរាវិរុទ្ធមួយព្យាង្គអស់60000 បាទ កែនៅនឹងសាលាដំបងខេត្តសមី បាទ អញ្ចឹងមិនបាច់ទៅណាទេទេបញ្ជាក់បងប្អូនដែលខុសសម្បត្តិកណើតអត្រានុកូលដ្ឋាននេះអាចកែនៅសាលាដំបងសមីបានខេត្តខ្លួនឯងបានហើយក៏នៅទិញពីអស់5000អញ្ចឹងមកភ្ជាប់ជាមួយនឹងសម្បត្តិកំណើតដែលខុសភ្ជាប់ជាមួយនឹងថតបញ្ជីក្បាលបញ្ជីនៅសាលាស្រុកហើយនឹងឈ្មោះពិតឈ្មោះត្រឹមត្រូវដែលយើងចង់កែណាហើយដាក់ចូលសំណើសុំតុលាការចេញសាលក្រមគេកែឲ្យបានអាហ្នឹងពាក់ព័ន្ធនឹងសម្បត្តិកណើតបាទហើយសុពលភាពនៃការធ្វើសម្បត្តិកណើតបញ្ជាក់តែ3ថ្ងៃបានហើយអត់មានកន្លះខែទេ យូរណា តែ3ថ្ងៃបានឃុំខ្ញុំឲ្យតែនៅចាំ5 10នាទីឲ្យតែមេឃុំនៅឲ្យដោយសារអាហ្នឹងវាពាក់ព័ន្ធជាមួយនឹងមេឃុំតែម្នាក់ទេគាត់មានសិទ្ធិសញ្ញេលុត្រាតែគាត់ទេសិទ្ធិឬក៏គាត់ស្ដីទីអីអាហ្នឹងបានមានសិទ្ធិសញ្ញេប៉ុន្តែបើជាទូទៅគឺអត្ថភាពលើមេឃុំគាត់អ្នកសញ្ញេអញ្ចឹងវាចង់ពេលមេឃុំទៅប្រជុំអីមួយថ្ងៃអីចឹងទៅវាអាចយឺតយ៉ាវនឹងចឹងឯងបើថាមែនទេមេឃុំអង្គុយចង្អក់នៅសាលាឃុំ5 10នាទីយកចេញបានហើយសិទ្ធឃុំខ្ញុំធានាលឿនចឹងហ្មងហើយមួយទៀតអត្តសញ្ញាណប័ណ្ណតែខ្ញុំក្នុងច្បាប់អត្តសញ្ញាណកម្មកំណត់គឺ3ខែ90ថ្ងៃ បាទ តែលើសពី90ថ្ងៃអានឹងខុសច្បាប់ហើយ បាទ មិនខុសច្បាប់អានឹងវាទៅជាអសកម្មក្នុងការបំពេញការងារវាគេថាពុកអលួយកុំខឹងគេអាពុកអលួយហ្នឹងអ្នកខ្លះយើងនិយាយថាស្រុកខ្មែរសម្បូរអំពើពុកអលួយណាអញដែលបានយកលុយឯងពីកាលម៉ែឯងថាអញពុកអលួយឧទាហរណ៍ណាគាត់តែយកឯកសារគ្រូពៅមុនហើយទុកឯកសារកំលៀនមុនមិនធ្វើតាមលេខរៀងគាត់ឯងពុកអលួយដែរ បាទ គាត់តែអ្នកឯងឃើញកំលៀនឡើងទៅរាក់ទាក់កំលៀនដោយសារកំលៀនជិះឡានដល់ពេលគ្រូពៅជិះកង់ទៅអត់រាក់ទាក់គ្រូពៅក៏ពុកអលួយដែរមិនចាំបាច់យកលុយទៅឲ្យបានហៅថាប្រព័ន្ធអំពើពុកអលួយព្រោះបានបង្រៀនមនុស្សឲ្យបែងចែកវណ្ណៈបាទឲ្យមើលឃើញតែអ្នកមានអ្នកក្រអីចឹងជាដើមតែខ្ញុំបាន90ថ្ងៃហើយមិនលំបាកនីតិវិធីអីលំបាកចឹងទេខ្ញុំទៅធ្វើថ្មីកាលនេះខ្ញុំធ្វើតែ42ថ្ងៃឯង បាទ អត់ដល់90ផងខ្ញុំតែ42ថ្ងៃគេយកឲ្យដល់ទៀតអត់ខ្សែទេប៉ុន្តែប្រហែលជាអាចខ្ញុំមាត់ឆៅអីចឹងទៅគេធ្វើឲ្យលឿនអញ្ចឹង ចារៀនមាត់ឆៅដែរសិនអរគុណច្រើនហើយចឹងចុងក្រោយខ្ញុំរៀនមានអីបំពេញបន្ថែមលើបងបានលើកឡើងឬក៏បទសោតជាក់ស្ដែងចែកម្លែកតាក់ទងជាមួយស្ថានភាពពេលវេលាហើយភាពស្មុគស្មាញមួយចំនួននៃលិខិតនេះបាទ ចាអរគុណដែលអនុញ្ញាតឲ្យនាងខ្ញុំបន្តទៀតហើយចំពោះសម្បត្តិកណើតចង់បញ្ជាក់ទៅដល់ពុកម៉ែបងប្អូនដែលគាត់អត់យល់ហើយគាត់អត់ទាន់ដឹងស៊ីជម្រៅផ្នែកបច្ចេកទេសយើងអាចនិយាយថាបច្ចេកទេសទៅចុះព្រោះអី គាត់វាជាបច្ចេកទេសហ្នឹងឯងសម្បត្តិកណើតឧទាហរណ៍ថាគាត់ធ្វើហើយនៅក្នុងឆ្នាំនេះឆ្នាំ2025កំឡុងឆ្នាំ2025គាត់ធ្វើពីដើមឆ្នាំរហូតដល់ពាក់កណ្ដាលឆ្នាំគាត់ស្រាប់តែមើលឃើញខុស ឯកសារហ្នឹងគឺគេអត់ទាន់បានបញ្ជូនទៅរដ្ឋបាលក្រុងស្រុកសមីទេអញ្ចឹងហើយគាត់អាចមានលទ្ធភាពក្នុងការកែបាននៅក្នុងសង្កាត់សមីហ្នឹងនៅក្នុងឃុំសមីហ្នឹងអញ្ចឹងគាត់អាចមកកែទីនេះបានដោយមិនចាំបាច់ទៅតុលាការឬក៏មិនចាំបាច់រៀបនីតិវិធីដើរវែងឆ្ងាយទេអាហ្នឹងសូមបញ្ជាក់ទាំងអស់គ្នាមិនថានៅឃុំនាងខ្ញុំមិនថានៅឃុំមង្សៈគឺទូទាំងប្រទេសឲ្យតែជាពលរដ្ឋខ្មែរ បាទអរគុណច្រើន ហើយជាចុងក្រោយសូមជម្រាបជូនដល់បងប្អូនជនជាតិយើងដែរពិសេសគឺក្មួយៗក៏ដូចជាអាណាព្យាបាលណាទោះបីជាឃើញខុសនៅលើឯកសារបញ្ជាក់សមុទ្រកំណើតរបស់កូនក៏ដោយសូមកុំធ្វើការកោសលុបហើយកែតម្រូវដោយខ្លួនឯងពីព្រោះតែកោសលុបទៅក៏វាមិនទៅធ្វើអីកើតដែរវានៅតែខុសអាដែលទេហើយទៅទំនាក់ទំនងទៅសាលាឃុំសង្កាត់សម័យដែលអាចតាមដែលអាចធ្វើបានសួរព័ត៌មាននិងរៀបឯកសារដើម្បីធ្វើការកែតម្រូវទៅតាមនីតិវិធីកុំកោសលុបពីព្រោះកោសលុបក៏អត់ប្រយោជន៍ដែរកុំមួយថ្ងៃនេះដាក់ស្អែកដាក់ស្អែកដាក់អាម៉ៃអញ្ចឹងណាដាក់អាម៉ៃពីនោះថាដូចគេវងម៉ៃអញ្ចឹងទៅដល់ពេលហោតាទៅមើលរឿងថៃហ៎គេដាក់តារាថៃគេល្បីឈ្មោះសុផាន់ម៉ៃអញ្ចឹងទៅចាប់ផ្ដើមវងសុផាន់ម៉ៃអញ្ចឹងវាសសរវាច្រឡោះវាសល់អញ្ចឹងវងអញ្ចឹងមកដាក់សុផាន់ម៉ៃ ដល់ពេលហោតែទៅច្រឡងវងម៉ៃ ដល់ពេលយើងអាប់អួរមួយថៃចង់ដូរឈ្មោះថៃទៅកាត់ទៅឥណ្ឌាវិញទៅខុសមួយទៀតទៅខុសទៀតទៅអញ្ចឹងទៅកុំធ្វើអញ្ចឹងអីបើចង់ដាក់ឈ្មោះអីមិនមកប្តឹងកែនៅតុលាការទៅឲ្យមាននីតិវិធីទេបាទអរគុណកាត់លោកគ្រូមិនអរគុណច្រើនបងអញ្ចឹងសារយើងជជែកហាក់ដូចជាពេញលេញថ្ងៃនេះហើយជាមានសារៈសំខាន់មែនទែនបើបងប្អូនយើងមើលកើនចំណេះដឹងហើយមានបញ្ហាអីខ្លះៗយើងអាចសាកសួរនៅថែមឬក៏យើងអាចសាកសួរនៅអាជ្ញាធរមូលដ្ឋានយើងកើនចំណេះដឹងជុំវិញជីវិតប្រចាំថ្ងៃរបស់យើងអាចសួរក្រោមខ្ទង់ខមមិនបាទខ្ទង់ខមមិនក៏យើងមានអាចថាលើកយកមកជជែកបន្តឬក៏មានការឆ្លើយតបទៅនឹងការងារនៅថែមព្រោះបងហើយនឹងជំនាញគាត់ធ្វើការងារផ្នែកខាងហ្នឹងផ្ទាល់គាត់ដឹងគាត់បានស្រាវជ្រាវផងគាត់អនុវត្តផងបានឆ្អិនទាំងពីរកន្លែងអញ្ចឹងអរគុណច្រើនហើយកម្មវិធីយើងដែលជជែកវែកញែកជុំវិញបញ្ហាមូលដ្ឋានក៏ដូចជាផ្នែកសំខាន់នៃចំណេះដឹងទូទៅដែលពលរដ្ឋត្រូវដឹងពាក់ព័ន្ធជាមួយផលប្រយោជន៍ខ្លួនឯងផងក៏ដូចជាក្នុងនាមពលរដ្ឋសកម្មផងជួយសង្គមដល់អនាគតផងអញ្ចឹងយើងនឹងមានប្រធានបទបន្តទៀតជុំវិញបញ្ហាភាពការយល់ដឹងរបស់ពលរដ្ឋបាទអញ្ចឹងថ្ងៃនេះអរគុណច្រើនបងនិងគម្លានដែលបានជជែកខ្វះខ្វាយហើយយើងជួបនៅថ្ងៃក្រោយទៀតអរគុណច្រើនបងប្អូនបាទ Bye bye.